លោកវិជ្ជបណ្ឌិតឯកទេសលេងពីនេះកាលពីយប់ថ្ងៃទី14ខែមីនាឆ្នាំ2021នេះបានអំពាវនាវដល់បងប្អូនជាញាតិមិត្តអ្នកជំងឺ COVID-19 កុំបង្កការរំខានដល់ក្រុមគ្រូពេទ្យកំពុងព្យាបាលអ្នកជំងឺយោងតាមសារទាំងស្រុងតាមរយៈបណ្ដាញទំនាក់ទំនងសង្គមវិជ្ជបណ្ឌិតឯកទេសលេងពីនេះបានលើកឡើងថាខ្ញុំបានលះបង់ជីវិតផ្ទាល់ខ្លួនលះបង់ភារកិច្ចដឹកនាំអង្គភាពមន្ទីរពេទ្យលះបង់ការងារនៅគ្លីនិកផ្ទាល់ខ្លួនខ្ល้ายជាគ្រូពេទ្យព្យាបាលជំងឺ COVID-19 ជូនបងប្អូនប្រជាពលរដ្ឋដែលមានជំងឺ COVID-19 ដូច្នេះសូមបងប្អូនដែលជាញាតិមិត្តរបស់អ្នកជំងឺកុំបន្តអុកឡុកក្រុមគ្រូពេទ្យព្យាបាលសប្តាហ៍ថ្ងៃយើងធ្វើការលើសពីគ្រូពេទ្យព្យាបាលសូមមេត្តាយោគយល់គ្រូពេទ្យយើងជាគ្រូពេទ្យថែទាំព្យាបាលអ្នកជំងឺជាអ្នកចាយចំណីអាហារទឹកនិងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងជូនអ្នកជំងឺជាអ្នកវេចខ្ចប់សាកសពនិងដឹកជញ្ជូនសពអ្នកជំងឺជាអ្នកលើកសែងអ្នកជំងឺជាអ្នកបញ្ជូនអ្នកជំងឺដែលមានសភាពធ្ងន់ធ្ងរទៅព្យាបាលបន្តជាពិសេសពួកយើងត្រូវថែទាំព្យាបាលអ្នកជំងឺ24ម៉ោងលើ24ម៉ោងសូមបងប្អូនជួយផ្ដល់កម្លាំងចិត្តដល់ក្រុមគ្រូពេទ្យយើងផងពួកយើងក៏ចង់មានជីវិតរស់នៅដោយបងប្អូនទាំងអស់គ្នាដែរបើយើងមិនស្លាប់ពួកយើងមានប្រពន្ធកូនម៉ែឪដូចបងប្អូនដែរសូមកុំដៀលប្រមាថថាពួកយើងមិនមើលអ្នកជំងឺទុកឲ្យអ្នកជំងឺស្លាប់ពួកយើងពិតជាសោកស្ដាយដែលពួកយើងមិនអាចជួយគាត់បានម្យ៉ាងទៀតសូមបងប្អូនជាអ្នកជំងឺ COVID-19 ទាំងអស់មេត្តាបន្តការអត់ធ្មត់សហការជាមួយក្រុមគ្រូពេទ្យដើម្បីផ្ដល់លទ្ធភាពឲ្យពួកយើងព្យាបាលជូនបងប្អូនជាសះស្បើយត្រឡប់ទៅជួបជុំញាតិមិត្តរបស់បងប្អូនវិញខ្ញុំក៏សូមអរគុណដល់ក្រុមគ្រូពេទ្យព្យាបាលជំងឺ COVID-19 ទាំងអស់ដែលបានប្រឹងប្រែងផ្ដល់សេវាថែទាំយ៉ាងល្អដល់បងប្អូនជាអ្នកជំងឺរបស់យើងឆ្លៀតឱកាសនេះខ្ញុំបាទទាំងអស់គ្នាសូមអរគុណដល់ថ្នាក់ដឹកនាំក្រសួងសុខាភិបាលរដ្ឋបាលខេត្តព្រៃវែងមន្ទីរសុខាភិបាលខេត្តព្រៃវែងជាពិសេសសម្ដេចនាយកហ៊ុនសែនប្រមុខរដ្ឋាភិបាលដែលបានផ្ដល់ការលើកទឹកចិត្តដល់ក្រុមគ្រូពេទ្យរបស់យើងទាំងស្មារតីនិងសម្ភារៈបរិក្ខារបានគ្រប់គ្រាន់ក្នុងបេសកកម្មនេះម៉ែគង់លែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះថប1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិកSketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ